xong được chịu định lúc đấy. Chút chút tia thôi. Mình tì lấy nghe lư này. Một cả đình luôn. Nhưng cả nó một nông lâu. Hôm nay vì thì để cho na thế mình nông thôn tây cũng chết nắm định nó quay cột cái đầu. Đi. Nói em Vino mơ.
ទៅទៅណាទេចាំគាត់កូនណារកទិញលេងនេះបាញ់នេះទំដែលលេខទៅពូនហើយខ្ចីញញនេះខ្ញុំមិនណាណាចាក់សោយើងនិយាយរិះសាសម្រាប់យើងមិនបាច់ចាស់ទេទៅកាត់ទីមួយសម្រាប់នៅក្មេងរបស់គេតាមខ្ញុំចង់តែរីទិញទៅទៀតទេតែបាត់អត់លុយហ្នឹងខ្ញុំមានវិធីខ្ញុំ3មកមុខខ្ញុំ3មកមុខទាត់ណាស់នឹងជាទាត់ណាស់ខ្ញុំទាត់អស់ប្រូណាស់ទាត់អស់ប្រូណាស់បេះកែមថងគាត់ផងទៀតប្រូមកអត់បាច់ទេខំដល់ពេលជួបតែជួបទួតតែមួយតែតែយ៉ាងអត់ខាងចាំមិនខាងចាំលេខណារោទីឈប់ពោះណារោអត់លឿនលីអូបាយហ្នឹងអត់អស់ហើយនេះទៅណាលុបទៅលិចមូលត្រង់ទឹកប៊ូមិញមានខ្ញុំតបតខ្ញុំកាន់ជូលីឌីសិនកាប់ទៅក្រកកន្លែងទៅអស់នៅលីងហ្នឹងពុតពុតនេះបាត់តែគេយកយើងអស់អើគឺបងគេជួយអត់បើមួយទៀតថាវាសម្លាញ់ខ្ញុំដែរថាបើខ្ចីគេទៅការគាត់យកជួយរកបងយកយកតែយកតែប្រដឹកប៉ុនខ្ញុំសិនថាប៉ុនខ្ញុំគេអាចវាយនឹងវាយកបានយកមានណាប្រដឹកទៅគាត់ឲ្យគ្នាពេញចិត្តដែរបានបានមួយនោះអត់ស្លេចពីរបស់ស៊ីប្រាំប៉ុនប្រាប់ប៉ុនទៅទីណាហើយអូននេះកន្លែងជិះបើយើងទៅបាត់ដាក់បំមិនអូននឹងដល់ឆ្នាំហើយអូននេះក៏ស្បាច់នឹងកាត់កាត់សិនគេថាបូកកាត់ឡើងវិញស្រីទៅទាំងនេះដេកមក